Rom tau. Dat tau. ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាឆ្លៀតដើរមកកាន់ខេត្តសៀមរាបបាទដំណើរកំសាន្តនេះគឺមកចំព្រឹត្តិការណ៍អង្គរសង្គ្រាមខូបលើកទី10តែម្ដងបានចឹងឃើញបងប្អូនមានភាពសប្បាយរីករាយមែនទែនជាមួយនឹងការដាក់តាំងបង្ហាញនៅវត្ថុសិល្បៈផ្សេងៗក៏ដូចជាការរាំកំសាន្តជួបជុំគ្នាក៏ដូចជាការលេងល្បែងប្រជាប្រិយហើយបើទៅមើលពីទស្សនវិជ្ជានៅខាងក្នុងប្រាសាទគឺកាន់តែអ៊ូអរទៀតបាទបងប្អូនក៏ទៅចូលរួមទស្សនាច្រើនមែនទែនពិសេសក៏ទៅមើលការដាក់តាំងបង្ហាញនៅបេះដូងកណ្ដាស់បាទហើយបេះដូងកណ្ដាស់នេះគឺជាប់នៅ World Guinness ដែលជាការបត់បេះដូងច្រើនជាងគេលើពិភពលោកបាទបន្ទាប់ពីនោះយើងក៏បន្តដំណើរមកកាន់អាហារឋានមួយនៅចិត្តភ្នំក្រៅមានឈ្មោះថាចំការឈូកខ្មែរបាទអញ្ចឹងពេលអ្នកទាំងអស់គ្នាមកដល់ទីនេះទិដ្ឋភាពដំបូងដែលអ្នកទាំងអស់គ្នាឃើញហ្នឹងគឺមានសួនផ្កាបាទមានបឹងឈូកហើយក៏គេរៀបចំមានខ្ចោះតូចតូចដើម្បីអ្នកទាំងអស់គ្នាទទួលទានអាហារហើយអាហារនៅទីនេះគឺឆ្ងាញ់ឆ្ងាញ់មែនទែនបាទគឺពិសេសតែម្ដងបាទហើយជ្រេមេឃរៀងត្រជាក់បន្តិចយើងក៏បន្តដំណើរមកកាន់ស្ពានឈើមួយនៅចិត្តប្រាសាទតាសោមានឈ្មោះថាស្ពានតាក្រួយបាទអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺគេយកកំណាត់ឈើដែលមានរាងដូចប្រកេះនាគយកមកធ្វើប្រកាន់ដៃស្ពានឈើនេះផ្ទាល់តែម្ដងបាទហើយមួយទៀតថ្ងៃលិចនេះគឺស្អាតមែនទែនបាទអ្នកនរគ្នាមកអង្គុយមើលថ្ងៃលិចនេះគឺបាត់អស់នៅទុកកង្វល់តែម្ដងបាទថ្ងៃលិចផុតបាត់យើងក៏ត្រឡប់មកកាន់ក្រុងវិញហើយអមតាមដងផ្លូវមានដើមឈើធំធំចេះយើងបានបើកស្ដាប់ជាមួយនឹងបទចម្រៀងក្នុងទស្សវត្សទី60ដែលមាននៅក្នុង app Cellcard Music ដែលធ្វើឲ្យអារម្មណ៍របស់យើងលងលោជាមួយនឹងធម្មជាតិនេះផ្ទាល់តែម្ដងបាទលងលោឲ្យបានយូរបាទគ្រាន់ចូលដល់ក្រុងភ្លាមគឺញ័រសាច់តែម្ដងបាទរៀបចំខ្លួនចេញពីយុទ្ធតែម្ដងតោះពីប្រយោជន៍ពីយប់អស់ចិត្តផឹកឡើងយើងក៏ចាញ់មហោអីញ៉ាំនៅហាងកាហ្វេមួយមានឈ្មោះថា Snow Castle ហាងនេះមានបរិយាកាសល្អក៏ដូចជាការតុបតែងទាំង indoor ទាំង outdoor ហ្នឹងគឺថាមានលក្ខណៈខ្ជូរខ្ជួរទាក់ទាញគួរឲ្យស្រឡាញ់មែនទែនបាទនិយាយពីផ្អែមក៏ដូចជាភេសជ្ជៈវិញគឺថាឆ្ងាញ់មែនទែនបាទជាប់មាត់តែម្ដងដំណើរកំសាន្តមកកាន់ខេត្តសៀមរាបលើកនេះក៏មិនបញ្ចប់ត្រឹមនឹងដែរយើងបានឆ្លៀតពេលមកមើលរោងសិប្បកម្មមួយដែលមានឈ្មោះថាសច្ចៈបាទអញ្ចឹងក្នុងរោងសិប្បកម្មនេះមានការដាក់តាំងបង្ហាញវត្ថុសិល្បៈក៏ដូចជាសកម្មភាពឆ្លាក់ដាប់របស់សិល្បករក៏ដូចជាការត្បាញនៅវត្ថុប្រើប្រាស់ផ្សេងផ្សេងត្រឹមតែប៉ុណ្ណោះរោងសិប្បកម្មមួយនេះក៏មាននៅហាងកាហ្វេក៏ដូចជាវិចិត្រសាលហើយនិងហាងលក់វត្ថុអនុស្សាវរីយ៍ដែលអ្នកនរគ្នាអាចជាវក៏ដូចជាការថតរូបលេងជាមួយនឹងស្ថាបត្យកម្មធ្វើដោយឫស្សីដ៏ទាក់ទាញផងដែរបាទឆ្នេរកំភ្លេចឈានចូលលេងរោងសិប្បកម្មសច្ចៈក៏ដូចជាទីតាំងកំសាន្តផ្សេងៗនៅក្នុងខេត្តសៀមរាបហើយកំភ្លេចឆ្លើយសំណួរដើម្បីឈ្នះរង្វាន់ពីសេខាត់ឆ្លៀតដាទាំងអស់គ្នាសូមអរគុណសូមជម្រាបលាបាយបាយ